យើងយុវរាជតាំងនៅបំរើនៃកម្មវិធីសូមអបអរស្វាគមន៍ចំពោះប្រតិភពគ្រប់គ្រងជាប្រចាំអធិការនិងគណៈអរម្បាភិបាលរបស់លោកដោយប្រជាកពុទ្ធបរិស័ទនៅចំណុចជើងវត្តហើយចំប៉ាបុរីចប់លេខបានធ្វើដំណើរនិមន្តដល់ភិក្ខុនិទូលមកតាមអារាមឋាននៃវត្តពុទ្ធបរិស័ទគឺរួមមួយហើយម្ដងហើយយើងខ្ញុំជាអ្នកចាត់តាំងនៃកម្មវិធីបានសូមស្វាគមន៍អស់អំពីអពុទ្ធកចំពោះប្រតិភពទី5អត់ក្បាយចុះអត់ចុះហើយអត់ໃຫយមួយនោះរំលោភអត់ឯង
អូនតបាយចុះទៅមិនអូនតែចុះតិចមកអូនអើអូនបើអូនទឹកក្បាលទឹកតែនោះបានថាត្រូវនិយាយពីនោះហើយឡើងមួយមួយទៅតែចាំណាអាមួយនោះតែនោះបាយចុះមកអើទៅបងណាមួយពី3 4 5 5បានអត់ចុះទីសម្បារទៀតអង5អស់ឡើង1អើ2 3 4 5 1ពីអាយបានបងអោយសុំបាក់ទៅគុកឃើញបានណាពីសម្រាប់អង្គឡើងខ្ញុំសូមនមស្ការឡើងអាថាអរសេរសីបៃផលលោត្រៃលោកាសំបានកំពសំជុំមានដល់យើងខ្ញុំណាបៃកោសតិអរិយាទំទូលីឲ្យសពអោយកំចាត់បងអបស្មាប្រទាំងឡាយអោយជាចិញ្ចាត់ថ្ងៃក្តីអន្តរាយកំពេញមាដោយកំឡាហាគុជាបុញ្ញាលីអាជាប្រអទៀតកំពេញមាសំឯកសារកំមាសមកដោយគុណណាមាសការត្រៃរតនាប្រសើរពោសោណាណោតន្តាយតាននិព្វានណោSao mở thân thả nó kìa? Thế, tức là
មកណាមក144អូបាទនេះយើងបានទីថាហើយយើងបានអឺជុំវិញយ៉ាងសប្បាយរីករាយជាមួយនឹងបាទគាត់អសរទាំងអស់ចិត្តហើយជួយឆ្លោះឲ្យតែពេលដែលយើងអាចែកដើរប្រតាក់ទឹកជុំវិញបាទនៅក្នុងព័ន្ធនេះបាទតបីជាមានការនៅហត់ក៏ដោយប៉ុន្តែដោយការសប្បាយរីករាយទៅអាចដោយការសប្បាយរីករាយនៅក្នុងគាត់ណាស់ដល់ក្លោគាត់អសរទាំងឡាយយើងទាំងអស់គ្នាក៏បានចូលគ្នាយ៉ាងទឹកមុខយ៉ាងស្រស់បំប្រោងអាចដោយបញ្ចេញទៅអឺវិជាថាយល់យល់អត់បកចាស់ទេអាចដោយបញ្ចេញវិជាគឺការពោលសរសើរចំពោះគុណរបស់ព្រះដ៏មានប្រភពអាចដូចនៅហើយអាចថាពេលនេះដែលយើងបានទស្សនាដោយមន្តសច្ចៈគុណតែយើងបានពេលឲ្យថាក្រុមសិលធម៌របស់យើងបានតើបញ្ចេញខ្លះផងដែរអត់ទេដែលយើងបានប្រកបក្នុងចិត្តហើយដែលយើងយកបកាជូតនោះដើម្បីនឹងទៅថ្វាយតម្កល់ថ្វាយចំពោះព្រះសម្មាសម្ពុទ្ធអាចទៅចំណោះហើយព្រះសម្មាសម្ពុទ្ធទៅបីជាព្រះអង្គបានបរិនិព្វានទៅហើយប៉ុន្តែព្រះអង្គបានបន្សល់ទុកមកនៅចិត្តដីទាំងពួនក្នុងទុកបរិភពចិត្តដីជាដើមថាបរិភពចិត្តដីនេះគឺជារូបសម្ណាក